អញ្ញាកណ្ដាលឈប់ហើយបន្តែក៏អត់ឈងមកអញ្ចឹងដាក់មកមេឃីមកកាយបន្តែសុំទោសមេឃីលឿនលឿនបាទគ្រប់ប្រភេទដល់បាទជើងតែម្ដងបាទគ្រូមកកាយនេះក្រាមសំភះបាទមេជាដសាអញ្ញាកណ្ដាលបបាយបាទឯអូម៉ាត់ដាក់បាទកាយឆ្វេងអញ្ញាកណ្ដាលក៏ប្រកបហើយទីណាខែរឿងសុផនមិនដាក់ឲ្យវាយមុខបើអញ្ចឹងបើមេឃាបើមិនដឹងបែរស៊ីមុខឬស៊ីជើងក្រោមមិនជើងក្រោមដូចជ្រាយហើយបាទមីឈៀងឈៀងច្មោះបាទមីឈៀងឈៀងច្មោះបាទThank you.
បាទមីបាន2លានមកដែរវាអត់បានទេបាទសម្រាប់មើលមេឃាព្យាយាមដែរអត់លានបាទពីគេស្មើបាទ